Ông quên cho. Ông nhầm rẻ xong nhầm rịp. Đó là phía kỳ nâng xa thiên đại chân thà. Ông nhầm rẻ. Tiếp tệ tù là bàn nơi xong nào xong với thiên đại ca ca phía rồi bỏ. Và xa xây mùi nhầm nuôn. Hay ឬដំណើរសុំការការពារនេះអង្គភាពកងពារសាក់សីនិងអ្នកជំនាញបាននឹងកំពុងតែដំណើរការវាតម្លៃនិងធ្វើរបាយការណ៍ហើយតាមកិច្ចដំណើរការនីតិវិធីនៃចំពោះមុខអង្គជំរះវិសាមញ្ញហន្តរាការកម្ពុជានេះតម្រូវឲ្យមានបៃភាសាប្រការនៅអវតកហើយដោយលទ្ធភាពនេះមិនទំនងជាមិនអាចធ្វើបានតាន់ទីហើយអង្គជំរះនឹងបញ្ជូន ទៅភាគីនានានៅថ្ងៃស្អែកសកម្មភាពស្ដាប់ទៅខៃកម្មសាក់សីធីស៊ីដែលបញ្ជូធីស៊ីដែលបញ្ជូ944នៅថ្ងៃស្អែកថ្ងៃទី15នៅខែកុម្ភៈឆ្នាំ2015ហើយនៅថ្ងៃសកម្មភាពនៅថ្ងៃស្អែកនេះនៅដើមដំបូងនៃដំណើរការសកម្មភាពនេះពេលព្រឹកអង្គជំរះទំនងជានឹងធ្វើសកម្មភាពជាអធិធាន ដើម្បីពិភាក្សាឬសំណើសុំឲ្យមានវិធានការការពារនេះសូមភិក្គីជ្រាបដូច្នេះសកម្មភាពនៅថ្ងៃនេះគឺអង្គជំរះផ្អាកត្រឹមនេះហើយប្រកបឲ្យមន្ត្រីរដ្ឋបាលតុលាការសហការជាមួយនឹងអង្គភាពកងពារសាក់សីនិងអ្នកជំនាញក្នុងការជូនសាក់សីបំរុងទី 2ទីស៊ីដែលបានយូរ9403ទៅទីកន្លែងដែលគាត់ថ្នាក់នៅវិញចុះហើយនឹងប្រកបឲ្យអញ្ជើញគាត់ពលរដ្ឋត្រឡប់មកចូលរួមផ្ដល់ទៅខេត្តកម្មចំពោះមុខអបតកនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង9ហើយប្រកបឲ្យអនុរៈមន្ត្រីឃុំឃាំងនាំខ្លួនជូនចុះចតទៅពីរូបត្រឡប់ទៅកាន់មន្ត្រីឃុំឃាំងនៃអបតកវិញចុះនិងប្រកបឲ្យនាំខ្លួនពួកគាត់ទាំងពីររូប ត្រឡប់មកចូលរួមសកម្មភាពនេះវិញនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង9សម្រាប់ចុះ